ទូរស័ព្ទបងទូរស័ព្ទទូរស័ព្ទយើងបានត្រីទក់ក៏ប៉ុនប្រពន្ធឯង3បាទហើយចាស់ចាស់តែប្រាប់ថាបើទូរស័ព្ទឃើញត្រីទក់យើងមានលៀបមានសំណាងអញ្ចឹងធ្វើឲ្យខ្ញុំហ្នឹងចេះតែគិតដេកលក់បក់មកហើយបាយមិនឆ្ងាញ់បានលៀបមកពីណាបាទដល់យើងម្លង3ថ្ងៃយល់សពហ្នឹងហើយគឺជាក់ស្ដែងមែនក៏បុស្រងត្រូវប្រពន្ធល្អបាទម្លង3ថ្ងៃត្រូវបុស្រងប្រពន្ធល្អ888បាទគាត់នៅនឹងតួកោបងចិត្តវត្តនេះប្រវត្តិបាទប្រពន្ធខ្ញុំ អញ្ចឹងគេឲ្យគុណមួយទៀត អឺចង់សួរបងដែរបើបានប្រពន្ធ3ចាយគុណនឹង3ទៀតមែនបងនិយាយសួរថាយក2ទៀតគ្រប់ គេគុណឲ្យអត់គុណឲ្យយកអត់មើលគេក៏យកអត់យកគេឲ្យគាត់ឲ្យទៀតឲ្យមួយកដាប់ដៃ ពីដំបូងគឺបង50អត់50ពេលដល់ឥឡូវបងគាត់ត្រូវខ្លួនឯងគឺបងជឿ100%ថាកមុនប៊ូស្រងគាត់ចែកវ័នពិតពិតមែនបានលុយពិតជាក់ស្ដែងរាប់ហើយបងឲ្យទាំងអស់ហ្នឹងឲ្យទាំងអស់ខ្ញុំអ្នកកោះបង បងអ្នកកោះ បាទបងបាទ ហើយថ្ងៃហ្នឹង បាទខ្ញុំវិញខ្ញុំជឿ ជឿមែន បាទជឿមែនអត់ទេអត់ជួលទេព្រោះក្រុមហ៊ុនប៊ូស្រងធំណាស់គាត់មិនទៅធ្វើអញ្ចឹងទេបាទពូអត់នេះទេបាទពិតប្រកាសខ្ញុំសូមឲ្យបងប្អូនខ្មែរយើងកូនខ្មែរទាំងអស់ឲ្យឈប់ប្រើលទ្ធផលរបស់សៀមទៅព្រោះយើងប្រើ control លទ្ធផលរបស់ខ្មែរយើងកូនខ្មែរយើងអាចធ្វើបានមិនចាំឲ្យយករបស់គេចូលក្នុងស្រុកខ្មែរទេសំណូមពរឲ្យយើងឈប់ប្រើតែហ្មងទាំងអស់យើង control លទ្ធផលខ្មែរទាំងអស់គ្នាបាទអរគុណ។